នៅក្នុងពេលនេះខ្ញុំមកដល់អាត្មាភាពអង្គលើកយកអំពីអានិសង្សនៃការបោះច្រាស់វត្តអារាមក៏ដូចជាបោះច្រាស់ក្នុងទីកន្លែងផ្សេងៗហ្នឹងមានអានិសង្ស 5 ទី 1គឺថាខ្លួនឯងពេញចិត្តហើយទី 2អ្នកដទៃក៏ពេញចិត្តជ្រះថ្លាដល់ពេលទី 3ពួកទេវតាក៏ពេញចិត្តទី 4បានឈ្មោះថាញ៉ាំងនៅសេចក្តីជ្រះថ្លា ហើយដល់ទី 5គឺថាពេលស្លាប់ទៅបានទៅកើតសុគតិសួគ៌ទេវលោកនឹងមាន 5 ចំណុចផ្សេងទៀតប៉ុន្តែអាត្មាពីគាត់លើកយកអំពីអានិសង្សទាំង 5ហ្នឹងដែលពុទ្ធបរិស័ទក៏ដូចជាបងប្អូនទាំងអស់នៅតាមទីកន្លែងនិបន្តទីសាធារណៈក៏ដូចជានៅក្នុងវត្តអារាមនឹងដែលយើងគិតថាទីកន្លែងល្អវត្តអារាមល្អឬក៏កន្លែងដែលយើងចង់បាននៅបរិស្ថានល្អយើងរៀនសម្អាត នៅវត្តអារាមទីកន្លែងផ្សេងៗដែលជាទីសាធារណៈហ្នឹងក៏ប្រតិបត្តិបានអានិសង្ស 5 យ៉ាងមួយគឺថាខ្លួនឯងពេញចិត្តហ្មងទោះបីជានៅទីកន្លែងណាណាផ្សេងៗមើលទៅកន្លែងស្អាតងើបឡើងជ្រះថ្លាពេញចិត្តដោយសារតែបានបោះសម្អាតឬក៏លាងឬក៏ជូតអីយ៉ាងទៅទីកន្លែងផ្សេងៗហ្នឹងគឺថាធ្វើឲ្យជ្រះថ្លាហើយមួយទៀតអ្នកដតីពេលដែលគេមកទៅឃើញអូទីកន្លែងនេះស្អាតណោះជាទីរីករាយជាទីពេញចិត្តនៃអ្នកដតីផ្សេង បើយើងទៅក្នុងទីសាធារណៈអូទៅកន្លែងនោះស្អាតណោះងើបប្រសងនៅវត្តរុកមានទីធ្លាបោះទៅស្អាតណាវត្តលោកនោះគឺថាមើលទៅស្អាតអត់មានសម្រាមអត់មានអីទេគេទីពេញចិត្តនៃអ្នកដតីហើយមួយទៀតទេវតាក៏ពេញចិត្តដែរព្រោះទេវតាអត់នៅកន្លែងដែលស្មោកគ្រោកគេថាចូលចិត្តទីកន្លែងស្អាតដែរអញ្ចឹងបើយើងបោះច្រាស់វត្តអារាមឬក៏ទីកន្លែងស្អាតអញ្ចឹងទៅពួកទេវតានោះក៏ពេញចិត្តហើយ ថែរសាឲ្យយើងបានសុខបានចម្រើនដែរនឹងហើយចំណុចទី 4គឺថាជាទីញ៉ាំងសេចក្តីជ្រះថ្លាប្រាថ្នាទៅក្នុងពេលណាគឺថាយើងជ្រះថ្លាពេញចិត្តនៅក្នុងការសម្អាតនឹងដល់អ្នកក្រោយក៏ពេញចិត្តដែរដោយសារតែឃើញមានការរៀបចំហើយញ៉ាំងចិត្តឲ្យជ្រះថ្លាខ្លាំងក្រោយក៏រួចទៀតដោយសារតែបោះសម្អាតហ្នឹងឯងហើយដល់ពេលទី 5លោកសំដែងថាអ្នកនោះស្លាប់ទៅទៅកាន់សុគតិសួគ៌ទេវលោក ពេលញោមដែលថាយើងចង់បានសក់បានចម្រើនទៅកាន់សុគតិសួគ៌ទេវលោកក៏បីបោះសម្អាតវត្តអារាមឬទីកន្លែងណាដែលជាទីសាធារណៈក៏ដោយប៉ុន្តែយើងសម្អាតឲ្យបានរឿយៗទៅគឺថាបានទៅកាន់សុគតិសួគ៌ទេវលោកហើយដែលសំខាន់ទៅទៀតគឺថាអ្នកបោះសម្អាតវត្តអារាមហ្នឹងណានឹងដូចជានាងម្នាក់បាត់ស្មារតីភាពមិនបានលើកមកសម័យពុទ្ធកាលនាងកើតកោមកើតលំមោះអញ្ចឹងដល់ពេលបោះសម្អាតវត្តអារាមទៅធ្វើឲ្យ នាងនឹងបាត់កមបាត់រមាស់ទៅដោយសារតែអានិសង្សនៃការសម្អាតអញ្ចឹងស្មារតីភាពក្រាន់តែលើកយកមកប៉ុណ្ណឹងទេតកតងពីអានិសង្ស 5ដែលពុទ្ធបរិស័ទក៏ដូចជាកថាគុណចាស់គ្រប់អង្គដែលចូលចិត្តនៅទីកន្លែងជាទីរីករាយជាទីពេញចិត្តតតែយើងរៀនសម្អាតទៅបានមកជាទីពេញចិត្តជាទីជ្រះថ្លានៃពុទ្ធទេវតាក៏ដូចជាអ្នកដតីនឹងខ្លួនឯងផងដែរអញ្ចឹងសូមអនុមោទនា